ននេះបងប្អូនចាប់មន់លក់ហើយបងប្អូនណាចាប់ម្ដង5ម្ដង5ឥឡូវចង់អស់ហើយបងប្អូនលក់ចង់អស់ហើយអូយើងលក់រាល់ថ្ងៃនេះមួយ1គីឡូកន្លះបងប្អូនមួយ1គីឡូកន្លះហើយនោះណាទូចទូចនេះទៀតនោះលក់ចង់អស់ហើយបងប្អូនលក់ចង់អស់ហើយឥឡូវអត់មានមន់ទៀតទេអត់មានមន់បានថតអឺកំពុងតែនៅទូចទូចបងប្អូននៅទូចទូចសម្រាប់អាធំធំចេះអស់ហើយនេះឃើញទេគេអត់ទាន់មកយកគេឲ្យចាប់ទុកអីគេនេះមួយមីមួយ1គីឡូកន្លះអាធំធំគឺលក់ចង់អស់លីងហើយបងប្អូនឥឡូវមានទូចទូចបន្តបន្តមកទៀតអញ្ចឹងអាហ្នឹងចំប្រដាក់គ្នាអញ្ចឹងបងប្អូនខ្ញុំអត់ចំច្រើនទេប៉ុន្តែអឺមន់បានលក់រហូតអញ្ចឹងណាព្រោះយើងប្រដាក់គ្នាហើយអាធំធំជាងនេះបងប្អូនអាធំធំជាងនេះគឺខ្ញុំលែងអស់ហើយលែងវាដើរស៊ីតាមបែបធម្មជាតិទៅប៉ុន្តែនៅពេលដែលប៉ុណ្ណេះឥឡូវគឺខ្ញុំអត់ទាន់លែងទេដោយសារតែយើងខ្លាចសត្វចាប់បងប្អូនអញ្ចឹងអឺខ្ញុំចិញ្ចឹមអញ្ចឹងបងប្អូនខ្ញុំមើលថែវាដាក់ក្នុងទ្រុងអញ្ចឹងទៅដល់ពេលតូចៗយើងឲ្យចំណីឲ្យអីវាដិតដល់អញ្ចឹងទៅនេះមេមន់3 4ហ្នឹងបងប្អូននោះអាអាប៉ុនប៉ុននោះគឺខ្ញុំចាប់លក់អស់ហើយបងប្អូនចាប់លក់អស់ហើយនៅសល់តែមេប្រហែលហ្នឹងទេអញ្ចឹងសំខាន់យើងចេះមើលថែកូនមន់ទូចៗនេះឲ្យល្អទៅគឺបានផលហើយបងប្អូនពេលខ្លះបងប្អូនចិញ្ចឹមច្រើនណាបងបងប្អូនចិញ្ចឹមច្រើនបងប្អូនអត់ដិតដល់ជាមួយវាអត់បានផលវិញទេប៉ុន្តែបើធ្វើដូចខ្ញុំអញ្ចេះគឺដឹងតែបានផលយ៉ាងហោចណាស់ក៏90%ដែរបងប្អូនអានេះបងប្អូននៅប៉ុណ្ណេះបើសិនជាខ្ញុំលេងសត្វចាប់អស់ហើយមួយសបុកវានេះអាចនៅសល់តែអឺ3 4អីតែប៉ុណ្្នឹងប៉ុន្តែនៅពេលដែលយើងអឺក្រុងវាមើលថែវាដល់អញ្ចឹងទៅគឺវានៅទាំងអស់បងប្អូន10ក្បាលអី10ក្បាលនៅទាំងអស់អញ្ចឹងទៅអញ្ចឹងវាមានធំតូចធំតូចប្រដាក់គ្នាអញ្ចឹងរហូតទៅយើងលក់អឺអាធំទៅមានអាតូចបន្តទៀតមួយអាទិត្យអីទៀតយើងអាចលក់បន្តទៀតបានអញ្ចឹងណាបងប្អូនគឺខ្ញុំចំបែបអញ្ចឹងអាធំធំ30មុននោះគឺលក់វាម្ដងម្ដងបាន5មន់ម្ដង5មន់ដែរបងប្អូនដល់ពេលចឹងទៅអឺ5មន់5មន់រាល់ថ្ងៃជាប់គ្នាវិញទៅអស់ឥឡូវអស់មន់អស់មន់លក់ដោយសារគេមករោអញ្ចឹងណាឲ្យចំណីវាបងប្អូនសម្រាប់ការឲ្យចំណីវាគឺខ្ញុំឲ្យសាមញ្ញទេគឺចំណីខ្ញុំទិញមកចំណីកូនមន់ទិញមកពីផ្សារបងប្អូនទិញមកដល់យើងលាយជាមួយអង្គពាក់កដាលចំណីពាក់កដាលទៅឲ្យវាស៊ីទៅអានេះសម្រាប់មន់ប៉ុណ្ណេះប៉ុន្តែបើទូជាងហ្នឹងគឺខ្ញុំឲ្យចំណីសុទ្ធបងប្អូនខ្ញុំឲ្យចំណីសុទ្ធអញ្ចឹងណាប៉ុន្តែប៉ុណ្ណេះគឺខ្ញុំឲ្យចំណីពាក់កដាលហើយសុខភាពវាល្អបងប្អូនសុខភាពកូនមន់របស់ខ្ញុំល្អដោយសារតែយើងមើលថែវាដិតដល់ហើយយើងអាសាបោសសម្អាតនៅខាងក្រោមទ្រុងរបស់វាបងប្អូនយើងបោសឲ្យស្អាតស្អាតចឹងមកវាអត់បញ្ហាមន់យើងគឺអត់ងាយឈឺបងប្អូនអាហ្នឹងតើយើងអាសាមើលថែវាដែរណាបងប្អូនយើងមិនមែនថាអូនចិញ្ចឹមវាឲ្យចេះតែអឺទុកវាចេះតែចិញ្ចឹម មិនចេះតែចិញ្ចឹមវាប៉ាតណាប៉ាតណីចេះតែទុកវាចោលអត់មើលថែវាបងប្អូនអានេះយើងមើលថែវាហើយនោះមេវានៅក្បែរវាបងប្អូនតិចទៀតហ្នឹងគឺអឺវារកឈ្មោលទៀតពងទៀតហើយអញ្ចឹងវាប្រដាក់គ្នារហូតបងប្អូនឲ្យតែយើងអាសាមើលថែវាគឺបានផលអញ្ចឹងមន់គឺយើងចាំបាច់ធ្វើឧស្សាហ៍បងប្អូនឧស្សាហ៍មើលថែវាឲ្យដិតដល់ទាំងទឹកទាំងចំណីលាងសម្អាតវាឲ្យស្អាតស្អាតអញ្ចឹងណា